ដូចជារឿងតិរច្ឆានវិជ្ជាអីជាដើមអញ្ចឹងទៅព្រះពុទ្ធអង្គប្រកាសសម្ដែងអំពីតិរច្ឆានវិជ្ជាក្នុងសម័យនោះពុទ្ធបំណងព្រោះហេតុយ៉ាងនេះដល់តែសត្វលោកសពថ្ងៃទាញឲ្យចូលគ្រប់រឿងហើយប្រកាន់ថានោះជាពុទ្ធបំណងថានោះជាពុទ្ធដីកាធ្វើឲ្យកើតជាចំនួនសាសនាភាពរ៉ាំរ៉ៃនៃការបែកបាក់រវាងជំនឿនិងជំនឿពុទ្ធសាសនាសពថ្ងៃមានច្រើនប្រទេសប៉ុន្តែបើចាប់ប្រទេសទាំងអស់នោះយកមកផ្ទៀងផ្ទាត់ថាប្រទេសមួយណាប្រណិប័តត្រឹមត្រូវរកអត់ឃើញទេព្រោះថាព្រះពុទ្ធសាសនានេះវេលាណាដែលចូលទៅតាំងនៅក្នុងប្រទេសណាគឺសម្របខ្លួនតាមរបៀបរបបរបស់ប្រទេសនោះអញ្ចឹងហើយប្រពៃណីជនជាតិធ្លាប់មានដូចម្ដេចពេលដែលព្រះពុទ្ធសាសនាចូលមកដល់ក៏បន្សាំខ្លួនបែបនោះទៅពុទ្ធសាសនាយើងមានភ្ជុំបិណ្ឌមានចូលឆ្នាំមានកឋិនហែអកកខៈពុទ្ធសាសនាប្រទេសខ្លះមានដែរកឋិនអីហ្នឹងតែអត់មានភ្ជុំបិណ្ឌអត់មានចូលឆ្នាំអីទេកឋិនអីមានដែរតែរបៀបរបបក៏មិនដូចគ្នានៅដល់ប្រទេសខ្លះមានការប្រើប្រាស់ស្បង់ចីវរខុសគ្នាការប្រើប្រាស់បាតខុសគ្នាទន្ទឹមនឹងនោះសោតសំបីតែព្រះពុទ្ធសាសនាស្ថិតក្នុងប្រទេសតែមួយហើយណោះក៏នៅតែបង្កើតជានិកាយ2ឬ3ប្រទេសខ្លះមានដល់9និកាយដូចជាភូមិអីពុទ្ធសាសនាមាន9និកាយថៃមាន3និកាយកម្ពុជាមាន2និកាយជាដើមស្រីលង្កាមាន4តាមនិកាយមួយមួយនោះទៀតសោតក៏ប្រកាន់ការប្រណិប័តคล้ายៗពីគ្នាទៅទៀតនេះជាបើចាប់ទាំងអស់គ្នាមកផ្ទៀងផ្ទាត់គឺថានិកាយមួយមួយទាញរកតែភាពត្រឹមត្រូវរៀងៗខ្លួនហើយក្នុងចំណោមនិកាយមួយនោះទៀតក៏បែងចែកជាបក្សជាពួកជាក្រុមយកត្រូវរៀងៗខ្លួនដែរមានអ្នកណាដែលព្រមខុសនោះមានទេអត់ដោយសារតែគ្មានអ្នកព្រមខុសនឹងហើយទើបខ្ញុំបកណាខ្ញុំពោលថាមនុស្សសប្តាហ៍ថ្ងៃប្រកបដោយទិដ្ឋិច្រើនជាជាងប្រកបដោយធម៌ខ្លួនមិនចេះខុសចាប់បានតែប៉ុណ្ណេះនេះរឿងទាំងអស់ប្រកាសឡើងព្រោះទិដ្ឋិជាចម្បងហើយទិដ្ឋិនឹងមានះណាតតឹងតតែងមិនព្រមស្ដាប់មិនព្រមញោមមិនព្រមជឿទេគឺអំណាចនៃមេនះនឹងគឺតែធំធេងជាជាងអំណាចភាពត្រឹមត្រូវទៅទៀតណាបើមនុស្សទម្លាក់ចោលនៅមេនះប្រកាន់យកភាពត្រឹមត្រូវមកប្រកាន់ភ្ជាប់មិនជាសូវកើតទុកមួម៉ងសៅម៉ងឬក៏ថាស្ដាយក្រោយអីទេជាច្រើនជួបប្រទះព្រោះតែថាហេតុដែលមានមេនះជាប់ខ្លួនមេនះរហូតបាត់បង់នៃជំនឿមេនះរហូតដល់ជឿងប់ងល់ពេកមេនះរហូតដល់ឆ្លោះប្រកែកគ្នាព្រោះជំនឿមេនះបែកបាក់គ្នាព្រោះតែការជឿនិងការមិនជឿដែលទង្វើទាំងអស់នេះគឺថាស្ថិតនៅក្នុងខ្លួនបុគ្គលម្នាក់ម្នាក់សោះប៉ុន្តែទាញឲ្យទៅជារឿងដែលកើតឡើងវឹកវរបានធ្វើឲ្យបាត់បង់នៅភាពរុងរឿងត្រចះត្រចង់របស់ពូជសាសន៍ ខ្លួនឯជាដើមនេះគឺដើមហេតុគឺកើតឡើងពីមាននេះកូនឆ្លោះនឹងម្ដាយព្រោះមាននេះរបស់កូនមានម្ដាយឆ្លោះនឹងកូនព្រោះថាមាននេះរបស់ម្ដាយមានមានអ្នកណាព្រមទទួលថាខ្លួនខុសបើមានមនុស្សព្រមទទួលថាខ្លួនខុសមនុស្សមិនឆ្លោះគ្នាទេមនុស្សពីរនាក់ឆ្លោះគ្នាដោយសារតែដដើមត្រូវរៀងខ្លួនហ្នឹងឯងតែបើមនុស្សពីរនាក់ដឹងតែខ្លួនខុសលែងរៀងខ្លួនទៅអត់ឆ្លោះគ្នាកើតទេប្តីប្រពន្ធក៏ដូចគ្នាគ្រួសារក៏ដូចគ្នាសង្គមជាតិក៏ដូចគ្នាអរិយធម៌វប្បធម៌អីហ្នឹងក៏ថាដូចគ្នាសឹកតែអ្នកចេះសឹកតែអ្នកត្រូវហើយចំណេញបានតែឆ្លោះគ្នាបើអញ្ចឹងសុកចិត្តធ្វើមិនចេះទៅល្អជាជាងបានមកវិញនៅការមិនឆ្លោះគ្នាមិនបែកបាក់គ្នាដែរអញ្ចឹងយើងមើលបត្តនំនេះធ្វើអ្នកចេះណាស់បកើនតែមានអ្នកធ្វើអ្នកចេះណាស់អប់រំគេទូមានព្រានបដៅថាឲ្យចេះខន្តីអធិស្រ័យអត់មុតស្គាល់ខុសស្គាល់ត្រូវប៉ុន្តែគ្មានទេដកតែក្បាលមេក្រូទៅចាក់រុកឆ្កឹះឆ្កៀលឌៀមដាមរុកគួនទាំងតែមនុស្សមិនធ្លាប់មានសត្រូវនឹងគ្នាផងក៏មានដែរទាំងដែលមនុស្សនោះមិនធ្លាប់ទៅជាអ្នកដែលប្រទុះនឹងគ្នាសោះក៏មានដែរព្រោះតែអីព្រោះតែប្រកាន់ទិដ្ឋិហ្នឹងឯងអ្នកប្រកាន់ថាអញចាស់ជាងអញក្រាន់បើជាងផ្លូវហ្នឹងអញដើរមុនឬក៏អីអញ្ចឹងទៅរឿងដើរមុននិងដើរក្រោយមិនតែជាបន្ទាត់សម្រាប់មកវាស់ថាខុសឬត្រូវឯណាឥឡូវអ្នកចូលទៅក្នុងវត្តនេះចូលទៅឥឡូវម៉ោងឥឡូវហ្នឹងដើរចូលទៅមុនឃើញមនុស្សច្រើននឹង5ម៉ោងក្រោយមានមនុស្សម្នាក់ទៀតដើរកាត់តាមផ្លូវហ្នឹងដែរហើយឃើញមនុស្សតិចហើយមនុស្សទាំងពីរហ្នឹងមកប្រកាន់ថាអញទៅវត្តថ្ងៃហ្នឹងមនុស្សច្រើនណាស់ហើយម្នាក់ទៀតមកជេរថាឯងទៅថ្ងៃណាទៅថ្ងៃទី9គ្មានទេគ្មានមនុស្សទេស្ងាត់ជ្រាបគ្រាន់តែខុសម៉ោងចេញចូលតែប៉ុណ្ណឹងភាពខុសគ្នាកើតឡើងអញ្ចឹងអញ្ចឹងមានអីដែលដូចគ្នាបើមនុស្សប្រកាន់ភាពត្រូវរៀងខ្លួនប៉ុន្តែបើលើកមកវែកញែកវិនិច្ឆ័យថាអូអ្នកឯងទៅក្នុងម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាមនុស្សច្រើនមែនហើយខ្ញុំទៅម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាគេត្រឡប់ទៅផ្ទះវិញហើយបើប្រកាន់ឃើញអញ្ចឹងទៅឈប់ឆ្លោះគ្នាបាត់ហើយសម្គាល់ថាអូប្រហែលជាគេអ្នកដើមមុននោះជួបរឿងបែបនេះហើយហើយឬក៏អញជាអ្នកដើមមុនជួបរឿងបែបនេះហើយគ្នាដែលជាអ្នកក្រោយនោះដើររឿងបែបនោះជួបរឿងបែបនោះហើយអីចឹងជាដែរប៉ុន្តែមនុស្សយើងណាស់តែយកគ្រាន់មាត់ថាមិនចង់គ្រាន់ប៉ុន្តែចិត្តចេះតែចង់យកធ្វើគ្រាន់ទៅវាបញ្ជាមាត់ឲ្យទៅនិយាយឲ្យតែគ្រាន់ដល់តែមាត់ប្រកាន់ថាខ្លួនជាអ្នកគ្រាន់ហើយគឺថាអ្នកផ្សេងមាននរណាដែលប្រសើរជាងខ្លួនបើខ្លួនបើមាត់កំពុងតែលើកថាខ្លួនជាអ្នកគ្រាន់បាត់ទៅហើយប៉ុន្តែបើចិត្តដឹងថារឿងហ្នឹងអូវាអញ្ចឹងមាត់នៅឲ្យស្ងៀមឬក៏ថានិយាយតាមថារឿងហ្នឹងវាអញ្ចឹងហើយព្រោះហេតុយ៉ាងហ្នឹងអ្នកណាមានឧបនិស្ស័យណាប្រកាន់យកបែបហ្នឹងចុះគឺថាមិនកើតជាបញ្ហាអីទេកើតជាបញ្ហាអីទេប៉ុន្តែក្រឡេកមកមើលអ្នកដែលស្ដាប់វិញគឺថាសូមបង្កើតបញ្ញាជាសមាធិឲ្យច្រើនជាជាងជំនឿឬក៏មិនជំនឿអ្នកដែល ជំងឺដងបាត់កាពះពោះវៀន ព្រោះការជំងឺពីរមុខនោះវាដើរទន្ទឹមគ្នាទីមួយគឺឆ្អល់ពោះតាំងពោះហូបបន្លែអីស្រស់ៗទៅមករៀបមកភ្លាមភ្លាមហ្នឹងមកអត់កាន់នេះរបៀបដូចមកស្រស់ស្រស់ភ្លាមភ្លាមហ្មងធ្វើយើងឆ្អល់ពោះតាំងពោះថប់ដង្ហើមសម្រាមទៅលក់ហើយធ្វើយើងរួយដៃរួយជើងរួយកស្វាំភ្នែកថប់ដង្ហើមឈឺក្បាលអាងឹតមុខស្លុបស្លុបភ្លេចភ្លាំងច្រើនស្បែកក្តៅក្បែកស្បែកស្អាតស្បែកស្ងួតតាំងពោះឆ្អល់ពោះថប់ដង្ហើមសម្រាមអត់គ្រប់គ្រាន់រួយដៃរួយជើងអស់កម្លាំងឈឺក្បាលជាប្រចាំទៅអ្នកខ្លះភ្លេចភ្លាំងច្រើនមួម៉ៅច្រើនហើយភ្នែកយើងគូមិនស្រឡះដែរហើយពោះនឹងឆ្អល់ដាក់អីទៅបន្តិចគឺឆ្អល់ពោះតាំងពោះអាសាអាសារៀកនឹងតិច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 នឹងអាសាក្តៀននឹងបាត់ជើងញឹកមែនបាត់ជើងមិនអស់មិនស្រឡះពីពោះធ្វើយើងសាច់ក្តៅកកុកបើមិនស្រីអាសាជាប់មុខវាឆាប់ជាប់មុខវាដើមមិនទៀងគឺទី1គឺដោយសារការជំងឺនឹងវាមួម៉ៅច្រើនសម្រាប់កុកតែអញ្ចឹងស្បែកយើងស្អាតស្បែកស្ងួតស្បែកមិនមិនស្រស់ថ្លាដូចគេទេមិនស្រីធ្វើយើងមានមុនមានអីគឺមិនចង់រៀបទេដោយសារស្បែកយើងវាក្តៅអញ្ចឹងបញ្ហាជំងឺហ្នឹងគឺពាក់ព័ន្ធពវៀនធំនេះទុកយូរវាធ្វើយើងឲ្យលាកពវៀនធំធ្វើយើងស្កើមទៅរីងទៅរីងទៅពោះហ្នឹងតឹងទៅហើយថប់ថប់ដង្ហើមនឹងរួយកស្វាងភ្នែកឈឺក្បាលរួយសក់រួយអីហ្នឹងអ្នកខ្លះឆាប់ស្កូវក៏ដោយសារជំងឺហ្នឹងដែរដល់អញ្ចឹងខ្ញុំមានផលិតផលគឺថ្នាំកាពះដាំតាខោជាចំណិតដើមឈើហ្នឹងហូបឲ្យត្រជាក់ពវៀនធំដើរខ្យល់ហើយថ្នាំរដូវបានគឺហូបឲ្យរួញរួញម្ដងតិចម្ដងតិចយូរយូរស្វិតដូចសាច់កណើតអញ្ចឹងហើយថ្នាំនេះគឺអត់មានប្រើពេលយូរទេប្រើពេលដូចថាអាយុតិចគឺចាប់ពី3ថ្ងៃទៅមួយអាទិត្យហ្នឹងចាប់តាមប្រែប្រួលរហូតទៅហើយតិចខ្លួនដើរខ្យល់ស្រួលសម្រាប់បានហូបបានបានណែធូរហើយហ្នឹងប៉ុន្តែត្រូវតូមដែរបានលឿនថ្នាំកាពះគឺដាំទឹកហូបមួយថ្ងៃហូបទឹកបាន2លីត្រកន្លះទៅ3លីត្រអត់មានរបៀបចត់ទេចំណែកថ្នាំរដូវបានគឺហូបមួយថ្ងៃ2ពេញអាកាមួយព្រឹកមួយល្ងាចហ្នឹងឲ្យរួចមួយដងតើតែផ្លូវលមុខស្រឡះបាត់ជើងអស់អស់ទៅយើងហូបថ្នាំកាពះទៅវាលឿនហើយទី1គឺបាត់ជើងស្រឡះពីក្នុងពវៀនធំមកបានន័យថាដើរខ្យល់ស្រួលតែជាពវៀនធំសម្ញានគ្រប់គ្រាន់មានអារម្មណ៍ថាស្រស់ថ្លាមានអារម្មណ៍ថាចង់ធ្វើការអីទៅណាធ្វើតាណាទៅណាមានអារម្មណ៍ស្រស់ស្រាយមានកម្លាំងបាត់ថប់ដង្ហើមបាត់ឈឺក្បាលស្វាងភ្នែករួយកព្រោះការជំងឺនឹងវារួយកស្វាងភ្នែកក៏ដោយឆាដោយសារឈាមរត់អត់ស្រួលបាត់ជើងវាមិនស្រឡះពីពោះជាតិអាស៊ីតច្រើនរួយដៃរួយជើងចុករួយដៃជើងអស់កម្លាំងអាសាសាច់នឹងក្តៅកកុកទៅជួនណាយើងធ្វើយើងមួម៉ៅច្រើនស្លុបស្លុបភ្លេចច្រើនអញ្ចឹងនឹងជំងឺនឹងប៉ុន្តែថ្នាំខ្ញុំគឺប្រើចំគោលដៅទី1តូមដែរថ្នាំកាពះគឺដាំទឹកហូបជាប្រចាំកុំហូបទឹកផ្សេងហូបទឹកកសៀវទៅចំណែកថ្នាំម្ដងបាតមួយថ្ងៃពីរពេញអង្កមួយព្រឹកមួយល្ងាចក្រោយបាយហ្នឹងគឺហូបឲ្យរួញហើយមានវិធីប្រើមានវិធីតមនៅក្នុងហ្នឹងហើយមានចង្អុលចុចមកសួរបានលេខទូរស័ព្ទមាន3ប្រព័ន្ធហ្នឹងទទួលតជាទទួលរហូតឲ្យតែបងប្អូនចុចមកស្មានណាក៏ទទួលដែរ។